សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាជីដេវីតច្រៀងសុកសុកស្រាប់តែអង្គុយយំលីលំនឹងអារម្មណ៍ក្តុកក្តួលនៅលើឆាកមកទស្សនិកជនតែម្ដងក៏ព្រោះតែមូលហេតុចាស់ចង់ដឹងថាជីដេវីតអង្គុយយំលីលំនឹងអារម្មណ៍ក្តុកក្តួលនៅលើឆាកក៏ព្រោះតែមូលហេតុអ្វីសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយរួមតាមដានព័ត៌មានលម្អិតជាមួយនឹងនាងខ្ញុំទាំងអស់គ្នាដេវីតគឺជាតារាចម្រៀងបែប original song លោកមាន fan fan ជាច្រើនដែលគាំទ្រលោកក៏ដូចជាស្រឡាញ់និងពេញចិត្តជាច្រើនផងដែរយ៉ាងណាមិញតាមឆាកប្រគំតន្ត្រីធំៗជាប្រចាំអមដោយស្ទាយលេងខ្លួនប្លែកៗជាមួយនឹងទឹកមុខរីករាយជានិច្ចមិនដែលស្រពោនម្ដងណាសោះឡើយទន្ទឹមនឹងនេះដែរស្រាប់កែចាស្រាប់តែការពីយុបមិញនេះលោកងួនចាន់ដេវីតបែរជាបាច់ធ្លាយនៅវីដេអូមួយដែលកម្រនឹងបានឃើញណាស់ក្នុងនោះដែររូបគេចាស់រូបគេបានអង្គុយបង្ហូរទឹកភ្នែកនៅខាងក្រោយឆាកធ្វើឲ្យ fan fan ទាំងអស់គ្នាឃើញហើយមានភាពអាណិតអាសូរនិងបារម្ភពីជីដេវីតយ៉ាងខ្លាំងតាមពិតទៅហេតុផលដែលបណ្ដាលឲ្យតារាចម្រៀងប្រុសនេះសំងំស្រក់ទឹកភ្នែកនៅក្រោយឆាកព្រោះតែបានស្ដាប់ប្រវត្តិដ៏សែនកំសត់ដែលរូបគេបានឆ្លងកាត់មានទាំងបរាជ័យនិងត្រូវគេមើលងាយទម្រាំឈានទទួលបានជោគជ័យដូចសពថ្ងៃគឺមិនងាយស្រួលនោះទេចា៎យ៉ាងណាមិញអ្វីដែលជីដេវីតខំប្រឹងមកដល់សប្តាហ៍ថ្ងៃនេះទទួលបានមកវិញគឺភាពគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់ fan fan ជាច្រើននៅចាំគាំទ្រនិងលើកទឹកចិត្តដល់រូបលោកជានិច្ចចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចា៎ជីដេវីតច្រៀងសុកសុកស្រាប់តែអង្គុយយំលីលំនឹងអារម្មណ៍ក្តុកក្តួលនៅលើឆាកមកទស្សនិកជនតែម្ដងចា៎នេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នេះខ្ញុំសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នេះខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនេះខ្ញុំសូមអរគុណសូមគោរពលា